ងបាច់លេងមានណាខ្ញុំសួរអូនដែរមិនថាលោកប្រុសរៀបរាប់មកស្មងនឹងស្រួលព្រោះតែខ្ញុំកំពុងវិលគេទើបនេះនេះមិនចង់ fail បងហើយអូនក៏មិនដឹងទេតែការជឿចាំមានលំបាកយ៉ាងណាព្រោះតែអូនកំពុងនិយាយនិយាយពេលស្បាមីមេមិនចង់ក្បែរបងនឹងខ្លួនស្គួនតូនជាមនុស្សខាតែគុំតូនផ្លិចក៏យ៉ាងនឹងស្មានថាគេស្មងនឹងចូលរហូតចាំលោកតែតែឲ្យគេមកមកពីហើយលោកពីថ្ងៃនេះរហូតថ្ងៃសូនបងមិនចង់ខើញមកចង់ដឹងប្រមអ្នកនេះសំខាន់នៅពេលណាឫជីវៈមិនដែរនៅក្បែរបងអនុសាគន្លងស្នេហ៍ស្នងចាប់លោកពីចេញពីចាំមកដល់ញ៉ាំហើយចង់ដឹងប្រមអ្នកនេះសំខាន់នៅពេលណាឫជីវៈមិនដែរនៅក្បែរបងស្នេហ៍ស្នងទូនចិត្តបងនៅស្រឡាញ់គុំតូនចាចេញទាំងខំចិត្តអត់ដឹងតែឈឹមបងមាននេះណាមានប័ណ្ណសាលាណាលេខណាមិនលះគុំតូនអស់ចិត្តគុំតូនចាចេញទាំងអស់ចិត្តខ្សែបើយកខ្សែ